មានប្រយោជន៍ណាអ្នកជឿមកកម្មដើម្បីបង្ហាញពីភាពអត់អំនៃដំណើរការបោះឆ្នោតលោកបន្តថាគោលជោគបោះគួរអនុញ្ញាតឲ្យមានការថតចម្លងឯកសារទាំងនោះនៅពេលដែលអ្នកជឿមកមានអ្នកទេអ្នកត្រូវឲ្យស្គាល់ពីអីបាយតាមពីទូទៅអ្នកជឿមកនេះមុននឹងពីខោរបស់ខ្ញុំតាមតាមខ្ញុំជាកិច្ចការនេះបីធ្វើដាក់កោបៀតតែថាគោលការគោលជោគបោះតែគោលមើលណាកបោណាអូអូអូកំនឹងស្តាអេសិសីលេនេះចូលពាក់បែជើងកាយលោទៀតអីឌូអត់ថ្មញឡកូនមើលអ្នកណាថាមញ៉ាំញ៉ាំមើលកូនថាមញ៉ាំញ៉ាំមើលអានេះវាជើងកែញ៉ាំបងណាគេអាប៉ាវិតអត់ទៅស៊ីកែកាលណាស់ចាំជីកាលណាស់ពេលពេលជើងកែដើរមើលសដងកពូនជើងឡើងកតបតបអស់ហាជីកាលជីកាលទៀតហើយឡាជីកាលអូជីកាលមកខាងនេះជីកាលមកមិនថារើសតែជើងកែជីកាលយកកតាទៀតហើយអូលើសេតប៉ាណាតាអូជីគីយកជើងកាយតែពីអស់ទៅទៅយកទៅថាបាយបាយបងស្ដាប់វីអូយបានជាថាមិនតែគួរតែទូទៅបានទូទៅបានទូទៅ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 ទ